សូមគោរពសម្តេចអាដាមលោកជំទាវលោកអញ្ញាលោកលោកស្រីតំណាងនយោជកអ្នកផ្ដល់ការអប់រំបណ្ដុះបណ្ដាលវិជ្ជាជីវៈដៃគូអភិវឌ្ឍអង្គការជាតិអន្តរជាតិជាទីរាប់អានមួយក្មួយសិស្សនិស្សិតយុវជនអ្នកស្វែងរកការងារនិងសាធារណជនទាំងអស់ជាទីមេត្រីថ្ងៃនេះខ្ញុំពិតជាមានសេចក្តីសោមនស្សរីករាយដែលបានចូលរួមអបអរសាទរជាមួយតំណាងនយោជកអ្នកផ្ដល់ការអប់រំបណ្ដុះបណ្ដាលវិជ្ជាជីវៈដៃគូសហការគាំទ្រសិស្សនិស្សិតនិងអ្នកស្វែងរកការងារទាំងអស់ក្នុងឱកាសនៃការប្រារព្ធពិព័រណ៍ការងារនិងផលិតភាពឆ្នាំ2020ដែលត្រូវបានរៀបចំឡើងតាមប្រព័ន្ធអនឡាញចាប់ពីថ្ងៃទី14ដល់ថ្ងៃទី15ខែកញ្ញានេះពិព័រណ៍ការងារអនឡាញនេះត្រូវបានរៀបចំឡើងក្រោមកិច្ចខិតខំសហការរួមគ្នារវាងទីភ្នាក់ងារជាតិមុខរបរនិងការងារ NDA សហភាពសហព័ន្ធយុវជនកម្ពុជារាជធានីភ្នំពេញនិងសមាគមរោងចក្រកាត់ដេរនៅកម្ពុជាក្នុងរយៈកាលជិតមួយទសវត្សរ៍កន្លងមកនេះពិព័រណ៍ការងារនិងផលិតភាពបានក្លាយជាព្រឹត្តិការណ៍ដ៏ធំប្រចាំឆ្នាំដែលត្រូវបានរៀបចំឡើងប្រចាំឆ្នាំតាមរយៈការគៀកគរប្រមូលផ្ដុំនយោជកពីគ្រប់វិស័យឲ្យចូលរួមតាំងបង្ហាញឱកាសការងារនិងជ្រើសរើសបុគ្គលិកមានសក្តានុពលព្រមទាំងបើកឱកាសទូលាយសម្រាប់សិស្សនិស្សិតយុវជននិងអ្នកស្វែងរកការងារចូលទស្សនានិងដាក់ពាក្យស្នើសុំការងារដែលខ្លួនចង់បំពេញយ៉ាងសស័កសស្រាំដោយឡែកឆ្នាំ2020នេះជាឆ្នាំរបត់ដ៏ស្រួចស្រាវនៅក្នុងសេដ្ឋកិច្ចសង្គមនិងទីផ្សារការងារនៅកម្ពុជាដោយបប្រតិបត្តិសកលលោកដែលកំពុងរងការគំរាមកំហែងដោយសារការរីករាលដាលនៃជំងឺកាចសាហាវ COVID-19 ដោយបានបង្កហានិភ័យដល់សុខភាពអាយុជីវិតនិងស្ថានភាពការងាររបស់មនុស្សគ្រប់វ័យក្នុងនោះទីផ្សារការងារក៏បានទទួលរងផលប៉ះពាល់ដោយផ្ទាល់លើវិស័យធំធំពីរគឺវិស័យទេសចរនិងវិស័យកាត់ដេរសម្លៀកបំពាក់ស្បែកជើងសម្ភារៈធ្វើដំណើរនិងកាបូបអាស្រ័យដោយកត្តាខ្វះវត្ថុធាតុដើមខ្វះការបញ្ជាទិញនិងការបិទជាបណ្ដោះអាសន្ននៅច្រកដឹកជញ្ជូនអន្តរជាតិគ្រប់ប្រភេទរយៈពេលកន្លងមកការរងប៉ះពាល់លើវិស័យទាំងនេះបណ្ដាលឲ្យរោងចក្រសហគ្រាសមួយចំនួនត្រូវសម្រេចចិត្តផ្ជួសកិច្ចសន្យាការងារបណ្ដោះអាសន្នឬប្រកាសខ្វះខាតដែលជាហេតុធ្វើឲ្យកម្មករយុជិតមួយចំនួនត្រូវផ្អាកការងាររយៈពេលខ្លីគ្មានប្រាក់ចំណូលបាត់បង់ការងារឬចាប់យកប្រភេទការងារថ្មីឆ្លើយតបទៅនឹងបញ្ហាប្រឈមនេះពិព័រណ៍ការងារអនឡាញឆ្នាំ2020ត្រូវបានរៀបចំឡើងចំពេលវេលាប្រកបដោយភាពបត់បែនប្រតិកលានិងស្ថិតក្នុងស្មារតីទទួលខុសត្រូវខ្ពស់ក្នុងនាមជាអន្តរការីក្នុងទីផ្សារការងារសម្ដៅជួយសម្របសម្រួលដល់ភាគីពាក់ព័ន្ធទាំងអស់នៅក្នុងទីផ្សារការងារឲ្យបន្តទទួលបាននូវអត្ថប្រយោជន៍ជាអតិបរមាពីការផ្ដល់សេវាការងារសាធារណៈរបស់រាជរដ្ឋាភិបាលពីព័ត៌នេះនឹងបន្តឆ្លើយតបតាមតម្រូវការរបស់និយោជកអ្នកស្វែងរកការងារខណៈពេលដែលឱកាសការងារក្នុងវិស័យមួយចំនួនកំពុងបន្តបើកឱកាសឡើងវិញឬមានសន្ទុះតម្រូវការបន្តបន្តក្នុងរយៈពេលកន្លងមកនេះក្នុងនាមរាជរដ្ឋាភិបាលនិងក្រសួងការងារនិងបរិការវិជ្ជាជីវៈនឹងសូមសម្ដែងការកោតសរសើរវិធីតម្លៃខ្ពស់ចំពោះទីភ្នាក់ងារជាតិមុខរបរនឹងការងារនិងសហភាពសហព័ន្ធយុវជនកម្ពុជារាជធានីភ្នំពេញនិងសមាគមរោងចក្រកាត់ដេរនៅកម្ពុជាដែលបានបន្តកិច្ចខិតខំរួមគ្នាប្រកបដោយភាពច្នៃប្រឌិតនិងស្របតាមទំនើបកម្មបច្ចេកវិទ្យាព័ត៌មានវិទ្យាក្នុងការរៀបចំព្រឹត្តិការណ៍ពិព័រណ៍អនឡាញដ៏មានអត្ថប្រយោជន៍នេះលើសពីនេះខ្ញុំក៏សូមថ្លែងអំណរគុណជ្រាលជ្រៅដល់ក្រុមហ៊ុនដែលបានផ្ដល់ការឧបត្ថម្ភគាំទ្រសម្រាប់ការរៀបចំពិព័រណ៍រយៈពេល2ថ្ងៃនេះព្រមទាំងអរគុណដល់ក្រសួងស្ថាប័នអង្គការជាតិអន្តរជាតិនិងក្រុមហ៊ុនទាំងអស់ដែលបានបន្តចូលរួមតាំងបង្ហាញផ្សព្វផ្សាយឱកាសការងារនិងជ្រើសរើសបុគ្គលិកតាមប្រព័ន្ធអនឡាញនៅក្នុងពិព័រណ៍អនឡាញនេះមានការចូលរួមយ៉ាងសកម្មពីសំណាក់ក្រុមហ៊ុនសហគ្រាសនាំមុខសំខាន់ៗរួមទាំងក្រសួងស្ថាប័នរដ្ឋនិងអង្គការជាតិអន្តរជាតិចំនួន30ដែលបានចុះឈ្មោះនឹងប្រតិបត្តិការលើគេហទំព័រអនឡាញដែលមានឈ្មោះ www.carifair.nea.gov.kh បន្ថែមលើពីនេះ
ពីពួកការងារក៏បានបង្កបរិយាកាសប្រស័យតាក់ទងគ្នារវាងក្រុមហ៊ុននិងអ្នកចូលរួមទស្សនាឬដាក់ពាក្យស្វែងរកការងារបានពីគ្រប់ទីកន្លែងមិនធ្លាប់មានពីមុនមកក្នុងន័យនេះពីពួកការងារនៅតែដើរតួនាទីក្នុងការផ្តល់ឱកាសនៅមួយកន្លែងដោយងាយស្រួលលើប្រព័ន្ធអនឡាញដល់អ្នកស្វែងរកការងារសិស្សនិស្សិតនិយោជកអ្នកផ្តល់ការអប់រំបណ្តុះបណ្តាលការផ្លាស់ប្តូរព័ត៌មានពីគ្នាទៅវិញទៅមកការចែករំលែកបទពិសោធន៍ចំណេះដឹងមតិយោបល់អនុសាសន៍ល្អៗពាក់ព័ន្ធការងារអាជីពជំនាញធនធានមនុស្សនិងការបង្កើនផលិតភាពការងារទោះបីជាយើងកំពុងប្រឈមនឹងបញ្ហា COVID-19 ក៏រាជរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតដ៏ខ្ពង់ខ្ពស់របស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានៅតែអាចថែរក្សាបាននូវសុខសន្តិភាពស្ថិរភាពសង្គមធានាដំណើរការសកម្មភាពសេដ្ឋកិច្ចអាជីវកម្មពាណិជ្ជកម្មវិនិយោគការដោះស្រាយការងារនិងប្រាក់ចំណូលជូនបងប្អូនកម្មករនិយោជកនិងប្រជាពលរដ្ឋដែលរងផលប៉ះពាល់ទន្ទឹមនឹងដាក់ចេញនូវវិធានការប្រកបដោយប្រសិទ្ធភាពក្នុងការប្រយុទ្ធប្រឆាំង COVID-19 និងការដោះស្រាយផលប៉ះពាល់និងស្ដារសេដ្ឋកិច្ចឡើងវិញក្រោយវិបត្តិរាជរដ្ឋាភិបាលនៅតែកំពុងបន្តខិតខំធ្វើកំណែទម្រង់ខាងក្នុងនិងបង្កើនមិត្តខាងក្រៅដោយឈរលើស្មារតីឯករាជ្យនិងដើម្បីឆ្លើយតបទៅនឹងបរិបទនៃការរីកចម្រើនខាងបច្ចេកវិទ្យាយ៉ាងឆាប់រហ័សដែលនាំឲ្យកើតមានឡើងនៅបដិវត្តឧស្សាហកម្មទី4ដែលកំពុងជះឥទ្ធិពលឲ្យមានការផ្លាស់ប្ដូរយ៉ាងខ្លាំងក្នុងរបៀបរបបប្រតិបត្តិការធុរកិច្ចនិងការបំពេញការងារនិងតម្រូវការជំនាញគ្រប់ប្រភេទនៅកម្ពុជាបច្ចុប្បន្ននេះយើងក៏កំពុងទទួលរងឥទ្ធិពលនៃការផ្លាស់ប្ដូរគ្រប់ផ្នែកដែលបណ្ដាលមកពីបដិវត្តនេះដែរដូចជាសេវាដឹកជញ្ជូនធ្វើដំណើរសេវាធនាគាររ៉ែវត្ថុការទិញលក់សេវាទេសចរនិងបដិសណ្ឋារកិច្ចជាដើមកត្តានេះនាំឲ្យមានការព្រួយបារម្ភអំពីការបាត់បង់ការងារដែលមានស្រាប់ដោយសារការប្រើស្វ័យប្រវត្តិកម្មរ៉ូបូតនិងបញ្ញាសិប្បនិម្មិតជំនួសកម្លាំងពលកម្មនិងបញ្ញាមនុស្សប៉ុន្តែបើពិនិត្យលើប្រវត្តិសាស្ត្រនៃបដិវត្តឧស្សាហកម្មពីមុនពីមុនយើងសង្កេតឃើញថាទោះបីមានការងារខ្លះនឹងត្រូវបាត់បង់ជាទូទៅក៏នឹងមានបង្កើតការងារថ្មីថ្មីដែលប្រសើរជាងមុនកាន់តែមានផលិតភាពនិងផ្ដល់ប្រាក់ឈ្នួលខ្ពស់ជាងមុនផងដែរលើសពីនេះទៅទៀតពីព័ត៌ការងារអនឡាញគឺជាវិធានការអន្តរាគមន៍ដ៏សកម្មមួយរបស់រាជរដ្ឋាភិបាលក្នុងការដោះស្រាយបញ្ហាដែលកើតមានឡើងនៅក្នុងទីផ្សារការងារកម្ពុជាក្នុងដំណាក់កាលដែលទទួលរងផលប៉ះពាល់ដោយការរីករាលដាលនៃជំងឺ COVID-19 កន្លងមករាជរដ្ឋាភិបាលក៏បានដាក់ចេញនូវវិធានការអន្តរាគមន៍ជាច្រើនជុំដើម្បីជួយសង្គ្រោះដល់រោងចក្រសហគ្រាសនិងការគាំពារសង្គមដល់កម្មករនិយោជកដែលរងផលប៉ះពាល់តាមរយៈការអនុគ្រោះការបង់ពន្ធប្រចាំខែការផ្អាកការបង់ភាគទានបេឡាជាតិសន្តិសុខសង្គមការឧបត្ថម្ភសាច់ប្រាក់ផ្ទាល់ដល់កម្មករនិយោជកការផ្តល់វគ្គបណ្តុះបណ្តាលជំនាញទន់នៅតាមរោងចក្រសហគ្រាសជាដើមជាក់ស្ដែងគិតមកដល់ពេលនេះរាជរដ្ឋាភិបាលបានរៀបចំវគ្គបណ្តុះបណ្តាលជំនាញទន់ជូនកម្មករនិយោជកចំនួន 64,779 នាក់នៅក្នុងរោងចក្រសហគ្រាសចំនួន 106 ព្រមទាំងបានបើកផ្តល់ប្រាក់ឧបត្ថម្ភរហូតមកដល់ថ្ងៃនេះជូនបងប្អូនកម្មករនិយោជកចំនួន 317,328 នាក់ដែលស្មើនឹងថវិកាចំនួន 74,344,408,997 រៀលដែលត្រូវបានបើកផ្ដល់ប្រកបដោយតម្លាភាពនិងសុខភាពតាមរយៈទីភ្នាក់ងារវិញដោយឡែកវិធានការចាំបាច់ចំពោះមុខមួយទៀតបន្ថែមលើការខិតខំទប់ស្កាត់នឹងអន្តរាគមដោះស្រាយផលប៉ះពាល់បង្កដោយជំងឺ COVID-19 គឺការរក្សាតុល្យភាពនិងនិរន្តរភាពក្នុងទីផ្សារការងារដោយរៀបចំឲ្យមានការជួបគ្នារវាងផ្នែកគ្រប់គ្រងនិងផ្នែកតម្រូវការកម្លាំងពលកម្មតាមរយៈយន្តការផ្តល់សេវាការងារទីភ្នាក់ងារជាតិមុខរបរនិងការងារនៃក្រសួងការងារនិងបរិបណ្ដាវិជ្ជាជីវៈក្នុងនោះការផ្គូផ្គងការងារនិងបំពេញតម្រូវការជ្រើសរើសបុគ្គលិកគឺជាកិច្ចការដ៏សំខាន់ក្នុងការជំរុញដំណើរការទីផ្សារការងារឲ្យប្រព្រឹត្តទៅដោយរលូនប្រកបដោយតម្លាភាពសមធម៌ដោះស្រាយបញ្ហាទាន់ពេលវេលាបំប្រួយបញ្ហាប្រឈមនិងពង្រីកឱកាសសម្រាប់ទាំងអស់គ្នាក្នុងន័យនេះ
ពីព័ត៌ការងារអនឡាញនិងបង្កើតវេទិកាប្រស័យតាក់ទងឥតដែនកំណត់ដោយសារនយោជកអាចចុះឈ្មោះនៅលើទំព័រអនឡាញហើយផ្សព្វផ្សាយពីស្លាកសញ្ញាឱកាសការងារទំនេរនិងគោលការណ៍ផ្នែកធនធានមនុស្សរបស់ក្រុមហ៊ុនសម្ដៅតាក់ទាញអ្នកដាក់ពាក្យស្វែងរកការងារដែលមានសក្តានុពលសមត្ថភាពនិងជំនាញពីគ្រប់ទីកន្លែងសម្រាប់អ្នកស្វែងរកការងារពួកគេអាចចូលមើលទំព័រផ្សព្វផ្សាយការងារជាឯកជនរបស់ក្រុមហ៊ុនជាច្រើនដែលមានឈ្មោះបង្ហោះនៅលើប្រព័ន្ធអនឡាញដើម្បីជ្រើសរើសដាក់ពាក្យស្នើសុំការងារដែលខ្លួនចាប់អារម្មណ៍ទៅកាន់ក្រុមហ៊ុនច្រើនជាងមួយក្នុងពេលតែមួយនិងពីគ្រប់ទីកន្លែងហើយអាចទទួលយកបានការណាត់ជួបសម្ភាសន៍ពីក្រុមហ៊ុនតាមអនឡាញឬនាពេលបន្ទាប់ទៀតផងដូច្នេះយុវជនសិស្សនិស្សិតអ្នកស្វែងរកការងារអាចចូលទស្សនាពិគ្រោះសាកសួរយោបល់និងដាក់ពាក្យស្នើសុំការងារពីក្រុមហ៊ុនចំនួន30ដែលកំពុងមានតម្រូវការជ្រើសរើសបុគ្គលិកប្រមាណជាង1000នាក់ក្នុងរយៈពេល2ថ្ងៃនេះអាយដាមលោកជំទាវលោកអញ្ញាលោកលោកស្រីក្មួយក្មួយទាំងអស់ជាទីមេត្រីពីព័ត៌ការងារថ្ងៃនេះគឺជាការអនុវត្តស្របតាមគោលនយោបាយរបស់រដ្ឋាភិបាលក្នុងការបង្កើនឱកាសការងារបើកចំហឱកាសការងារដោយផ្តោតការយកចិត្តទុកដាក់លើការជួយចែកចាយឱកាសទាំងនេះឲ្យទៅដល់ប្រជាជនគ្រប់រូបប្រកបដោយតម្លាភាពនិងសមត្ថភាពសម្ដៅប្រែក្លាយឱកាសការងារទាំងអស់ទៅជាមុខរបរកាន់តែប្រសើរសម្រាប់ប្រជាពលរដ្ឋគ្រប់រូបខ្ញុំសូមបញ្ជាក់ថាក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនឹងបន្តរៀបចំពិព័រណ៍ការងារនិងផលិតភាពជាតិជារៀងរាល់ឆ្នាំដើម្បីបម្រើឲ្យសេចក្តីត្រូវការរបស់គ្រប់ភាគីពាក់ព័ន្ធនៅក្នុងទីផ្សារការងារប្រសិនបើស្ថានភាពរីករាលដាលនៃ COVID-19 ត្រូវបានលុបបំបាត់ទាំងស្រុងការរៀបចំនិងប្រព្រឹត្តទៅតាមរយៈការជួបជុំគ្នានៅលើទីតាំងដ៏ទូលំទូលាយជាធម្មតាក្នុងករណីស្ថានភាពជំងឺ COVID-19 នៅបន្តគម្រាមកំហែងនិងអូសបន្លាយទីភ្នាក់ងារជាតិមុខរបរនឹងការងារនឹងបន្តពង្រឹងសមត្ថភាពគុណភាពសេវាព្រមទាំងបច្ចេកវិទ្យារៀបចំពិព័រណ៍ការងារតាមអនឡាញជាបន្តបន្ទាប់ទៀតដើម្បីសម្រេចឲ្យបាននៅគោលដៅនាំយកឱកាសការងារគ្រប់ប្រភេទជូនប្រជាពលរដ្ឋនៅគ្រប់កលៈទេសៈជាពិសេសនៅក្នុងដំណាក់កាលដែលកម្ពុជារស់នៅក្រោមដំបូលសន្តិភាពនិងភាពសុខដុមរមនាក្នុងសង្គមដែលជារតនសម្បត្តិមហាសាលមិនអាចកាត់ថ្លៃបានយើងទាំងអស់គ្នាត្រូវបន្តរក្សាកេរដំណែលនេះដើម្បីបន្តភាពរីកចម្រើនរក្សាការងារមុខរបរពង្រីកប្រាក់ចំណូលក្នុងគ្រួសារនិងជំរុញកំណើនសេដ្ឋកិច្ចម្យ៉ាងទៀតការផ្តល់ឱកាសការងារនិងព័ត៌មានទីផ្សារការងារដោយ NEA នឹងត្រូវអនុវត្តជាប្រចាំរាល់ថ្ងៃតាមរយៈយន្តការមធ្យោបាយសកម្មភាពជាច្រើនស្របតាមលក្ខខណ្ឌជំរើសនិងតម្រូវការរបស់និយោជកនិងអ្នកស្វែងរកការងារដូចជាតាមរយៈគេហទំព័រការងារមជ្ឈមណ្ឌលការងារតាមបណ្ដារាជធានីខេត្តវេទិកាការងារជ្រើសរើសបុគ្គលិកប្រចាំខែនិងតាមប្រព័ន្ធផ្សព្វផ្សាយសង្គមគ្រប់ប្រភេទដូច្នេះនិយោជកអ្នកស្វែងរកការងារនឹងទទួលបានការជួយសម្របសម្រួលឲ្យជ្រើសរើសបុគ្គលិកនិងរកការងារដោយមិនចេះរីងស្ងួតអាស្រ័យហេតុនេះខ្ញុំក៏សូមអំពាវនាវដល់គ្រប់ក្រសួងស្ថាប័នវិស័យឯកជនអង្គការជាតិអន្តរជាតិដៃគូអភិវឌ្ឍន៍បន្តចូលរួមសហការគ្នាឲ្យបានផុសផុលក្នុងការផ្តល់កិច្ចអន្តរកម្មគ្រប់ប្រភេទសម្ដៅទ្រទ្រង់និរន្តរភាពនៃដំណើរការទីផ្សារការងារជួយគាំពារដល់កម្មករនិយោជកការលើកកម្ពស់វិស័យឯកជននិងការជំរុញឲ្យចូលដល់ការងារចំពោះកម្លាំងពលកម្មថ្មីរបស់យើងមុននឹងបញ្ចប់ក្នុងនាមរាជរដ្ឋាភិបាលកម្ពុជានិងក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈជាថ្មីម្ដងទៀតខ្ញុំសូមថ្លែងអំណរគុណដល់ទីភ្នាក់ងារជាតិមុខរបរនឹងការងារសហភាពសហព័ន្ធយុវជនកម្ពុជារាជធានីភ្នំពេញនិងសមាគមរោងចក្រកាត់ដេរនៅកម្ពុជាដែលជានិច្ចកាលបានក្លាយជាដៃគូសហការស្អិតរមួតក្នុងការបន្តរួមគ្នារៀបចំព្រឹត្តិការណ៍ពិព័រណ៍ការងារអនឡាញនៅថ្ងៃនេះលើសពីនេះខ្ញុំក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់ក្រុមហ៊ុនដែលបានផ្ដល់ការឧបត្ថម្ភគាំទ្រសម្រាប់ការរៀបចំព្រឹត្តិការណ៍រយៈពេល2ថ្ងៃនេះព្រមទាំងសូមអរគុណដល់ក្រសួងស្ថាប័នអង្គការជាតិអន្តរជាតិនិងក្រុមហ៊ុនទាំងអស់ដែលបានចូលរួមតាំងផ្សព្វផ្សាយចែករំលែកចំណេះដឹងបទពិសោធន៍ដ៏មានតម្លៃសម្រាប់ចូលរួមចំណែកការបង្កើតឱកាសការងារសម្រាប់ពលរដ្ឋកម្ពុជាជាមួយនេះខ្ញុំក៏សូមអំពាវនាវដល់យុវជនសិស្សនិស្សិតកម្មករយុវជននិងសាធារណជនទាំងអស់បន្តរួមគ្នារក្សាអនាម័យ
thay đại sa sọc cập hiếp tam vị thiên ca nai nuông đã bỏ cơ xuống số khả bị bá đã bày chô ruộng chỉ môi đi thay bị bá nông ca túp sát ca đi đa đa này chủng ngư covid đập bổn buồn đi mình chọc chỉ môi nâng ca ốc o sát tô đầm nào ca chỉ pleo ca nơi bị bùa ca nghi nâng bởi tập hiếp chiếc online năm bị bọn một phẩy khuyên xôm cổ rộp chung bơ đo sầm đạch ai đâm lục trầm tiêu lục ông nha lục đục sấy mùi mùi tiếng o xôm cổ cọp đòi put bơ nâng bơ tàng pram bà ca cư ảy dụ và nạ sọc khạc và lẽ nâng phá đệ phiên nẹ không bây kia kết lời hỏi xôm chun bơ ở tầm nai ca bị bơ ca nghe tầm mù xâm rạch bán chúc chi nâng phá sật đập hiệp quốc xôm ọc quân xôm ọc quân.